្រួបែដងរន់ធន់ទ្រូងញាប់ញ័រចំប្រំបង្កំរឿងអាចកំបាំងព្រះពាយបងបោកមកយ៉ាងខ្លាំងបំណងអាតាបងអួញលួចសំឡឹងឆ្ងាយអងមួយគូសប្បាយរីករាយនៅលើបង្កតាមថ្នមលងលោកពីអូនបងតែនួនអូនបែកខ្នងចាល់បងឯកាកុំធ្វើបាបបងក្រែងពីវាឆ្លងណាមុំដុងអោយរូបខ្ញុំមានប្រនំផងណាបើអូនមានថ្មីចរណៃតាំងចិនប្រាប់អ្នកណារឿងស្នេហាទាំងនងមួយចិត្តនិងខ្ញុំខងអងហើយសូមផ្សងកើតចិត្តក្រោយជួបស្នេហ៍ដែលមានព្រះស្មីបាសិនស្នេហ៍យើងមាននិស័យទៀតណាក្ដីចាប់ដៃគ្នារួចអវសានThank you.
ស្នេហ៍មានរស្មីបើសិនស្នេហ៍យើងមាននិស័យទៀតណាក្រៃចាប់ដៃគ្នា